មនុស្សដែលមានមនោសញ្ចេតនាអាហ្នឹងដែលខ្ញុំថានៅក្រៅចិត្តគេទេហើយស្ទង់ចិត្តគេខ្ញុំស្ទង់ទៅខ្ញុំថាអាប៉ូលីសយាមខាងមុខហ្នឹងវាថាវាកូនចៅគេទេវាធ្វើតាមមេវាទេវាចង់និយាយថាម៉េចវាចង់និយាយប្រាប់យើងថាវាល្អជាទេអញ្ចឹងយើងស្ទង់ទៅក្នុងចិត្តវាស្ទង់បើមនុស្សមានមនោសញ្ចេតនាកូនចៅវានោះខ្ញុំធ្វើតាមមេទេនោះតើវាធ្វើកើតអត់បើមានមនោសញ្ចេតនាធ្វើកើតទេមួយហែងគិតទ្វាគូឲ្យមើលឲ្យស្ទង់ក្នុងអារម្មណ៍ឲ្យមើលថាបើហែងវិញមានមនោសញ្ចេតនាបើមនោមានមនោសញ្ចេតនាគឺមានទ្វាមនោមានទ្វាមនោបាទមានមនោសញ្ចេតនាមនុស្សមនុស្សគឺមានមនោសញ្ចេតនាមានទ្វាមនោមានមនសិការដឹងខុសដឹងត្រូវជាអារម្មណ៍បើហែងមានមនោសញ្ចេតនាអាពួកវានោះពួកវាវាខំនិយាយថាវាអត់ខូចទេវាធ្វើតាមមេវាទេអញស្ទង់ទៅអញថាអត់ទេអត់ទេបើមនុស្សមានមនោសញ្ចេតនាធ្វើខូចអត់កើតគេប្រើឲ្យធ្វើក៏ថាធ្វើវាមិនកើតកូនចៅគេក៏ថាធ្វើវាមិនកើតទៅដល់ផ្ទះខ្លួនឯងមើលមុខកូនឯងកូនខ្លួនឯងហ៎ឲ្យមើលមុខកូនឯងមើលដូចមុខកូនអ្នកនៅចកាដែរមើលទៅកូនគេកូនឯងយាយយាយនៅចកានោះស្អីស្អីអញធ្វើមិនកើតទៅកូនអញប្រាប់ប្រពន្ធប្រាប់កូនណាស៊ីម៉ល់ទៅកូនស៊ីម៉ល់ស៊ីប្រហុកទៅកូនអញ្ចឹងអីអីស៊ីនៅផ្ទះយើងទៅអញឈប់ធ្វើការហើយអញធ្វើមិនកើតទេឲ្យអញទៅបិទចកាគេចុងអញធ្វើមិនកើតទេសោះកូនក្មេងសោះចាស់ចាស់ចុងអញមើលមុខកូនឯងដូចកូនគេនៅចកាចុងអញធ្វើវាមិនកើតធ្វើវាមិនកើតទេដល់ពេលយើងវាអត់យល់គេប្រាប់ថាខ្ញុំធ្វើតាមគេទេខ្ញុំកូនចៅគេដែរខ្ញុំធ្វើតាមគេទេអត់អត់អត់ទេមិនធ្វើតាមគេទេគឺថាវាអត់ដឹងខុសអត់ដឹងត្រូវជាអារម្មណ៍ដែរបើវាមានមនោសញ្ចេតនាវាធ្វើមិនកើតទេគឺយើងគិតទៅយើងយល់យើងយល់អារឿងមួយទៀតរឿងប្តីប្រពន្ធគឺថាឲ្យត្រូវគិតឲ្យយល់ព្រោះមនុស្សនៅក្រៅចិត្តគេហើយស្ទង់ចិត្តគេទេយល់ទេហើយត្រូវគិតឲ្យយល់ណាបើវាបបយុទ្ធហើយវាវិលមកខ្លួនឯងហើយខ្សែកម្លាំងវាវិលមកខ្លួនឯងហើយកុំថាតាវាឲ្យហែងតាវាទទួលពីហែងហ្នឹងក៏អត់បានដែរដែលហៅថាទទួលបានគឺហែងជាស្អីហែងគិតទៅហែងជាស្អីមិនហែងជាវិញ្ញាណបើទទួលបានគឺគិតយល់ចិត្តហែងយល់ទេដែលហែងឲ្យទៅវាបានតែរបស់ហែងឲ្យនោះវាអត់បានចិត្តហែងវាគិតអត់ដឹងទេដល់គិតអត់ដឹងទេដល់ពេលបែកពីហែងទៅបាត់ប្តីងាប់ប្តីអីទៅយំប្រពន្ធងាប់ទៅយំយំហែងស្ទង់ហែងនឹងក្រៅចិត្តគេទៀតហែងស្ទង់ហែងថាវាយំនោះយំដោយមនោសញ្ចេតនាឬក៏យំដោយសារវាបាត់របស់វាហែងមើលតែប្រពន្ធកែម្លៃទៅយំអូយំហែងមើលពីចង្អាយទៅនោះយំហែងថាអូយគាត់អាណិតកែម្លៃខ្លាំងណាស់មកទៅអូយគាត់មានមនោសញ្ចេតនាគាត់យំអាណិតប្តីគាត់មិនយំអាណិតប្តីទេហើយស្ទងមើលត្រឹមត្រូវមិនយំអាណិតប្តីទេយំបាត់របស់វាហាហើយតែមិនយល់ចិត្តវានោះយំបាត់របស់វាទេអញ្ចឹងបាន2 3ឆ្នាំក្រោយវាការថ្មីមួយទៀតបានណាវាបាត់របស់វាហើយវារបស់បានមួយទៀតវាគ្មានយំដោយមនោសញ្ចេតនាទេមនោសញ្ចេតនាគឺឲ្យណាចិត្តឲ្យចេះដល់ពេលយំអាបាត់របស់មកចេះយំបាត់របស់វាទេ
ហើយស្ទងឲ្យត្រូវមើលហែងតិចបានប្រពន្ធចុងហែងដឹងហ៊ូខ្ញុំប្រពន្ធស្រឡាញ់ហែងណាស់ស្រឡាញ់ដើម្បីវាទេអានេះឈួរទេពាក្យខ្មែរយើងមេត្តាបកប្រែថាស្រឡាញ់ណែអាបកប្រែថាស្រឡាញ់ហ្នឹងមនុស្សវាសម្គាល់ក្នុងអារម្មណ៍វាបានដឹងស្រឡាញ់អីម៉ែស្រឡាញ់កូនប្តីស្រឡាញ់ប្រពន្ធហ្នឹងមេត្តាមែនទេម៉ែស្រឡាញ់កូនមេត្តាអត់មេត្តាទេម៉ែខ្លះអត់មេត្តាទេមេត្តាគឺឲ្យមេត្តាគឺមនោសញ្ចេតនាបកប្រែថាស្រឡាញ់ចឹងមិនត្រូវទេបកប្រែថាមនោសញ្ចេតនាមនុស្សតែមានមនោសញ្ចេតនាឲ្យគេក៏ឲ្យនឹងមនោមនោអ្នកឲ្យគិតឃើញអីអីសពគ្រប់ឃើញក្តីអាណិតរបស់គេឃើញក្តីគួរឲ្យគោរពរបស់គេយើងចង់ឲ្យមនោឲ្យនឹងមនោសញ្ចេតនាហើយដល់ពេលគេឲ្យវិញក៏ទទួលដោយមនោសញ្ចេតនាពាក្យខ្មែររបស់យើងគេថាសូមមេត្តាមេត្តាឃើញទេមេត្តាករណាមុទិតាឧបេក្ខាសូមមេត្តាទទួលមានន័យថាមានតែចិត្តមេត្តាទេដែលទទួលបានគឺថាឲ្យអាចិត្តណាមកផ្សេងខែពីមេត្តាមកគឺអត់ទទួលទេវាអត់ដឹងយល់ទេសូមមេត្តាមកទទួលសូមលោកមេត្តាហៅលោកមេត្តាមកទទួលសូមមេត្តាទទួលយល់ទេហើយមេត្តាមេត្តាយើងហងៃដូចមេត្តាដូចសូមអញ្ចឹងមេត្តាទទួលហ្នឹងគឺសូមទទួលហ្នឹងអត់ទេសូមឲ្យលោកមេត្តាមកទទួលព្រោះក្រៅពីចិត្តនោះគឺថាអត់បានទេអាចិត្តនោះវាដូចមាត់ខ្យងមាត់ខ្យងវាយ៉េហើយដល់ពេលហែងយកមាត់ខ្យងទៅដាក់នឹងខ្ទះនឹងខ្ទះកំពុងក្តៅវាក្តៅឯងវាមានគ្រឿងទទួលចិត្តមេត្តាវាគិតឃើញវាគិតឃើញពីគេឲ្យវានោះដល់វាគិតឃើញវាដឹងចិត្តវាដឹងចិត្តអារបស់លែងសំខាន់ណាគឺហែងឲ្យចេះគិតមើលហែងមើលឲ្យយល់កូនហែងទិញកង់ទិញអីឲ្យវាគូវាអនណាវាទទួលចិត្តហែងក៏វាទទួលកង់ហែងមើលឲ្យស្រួលកូនខ្លះវាទទួលចិត្តទេវាឃើញម៉ែវាទិញកង់ឲ្យវាដឹងចិត្តទឹកចិត្តណៃវាទេដល់ពេលហែងខ្វះហែងខ្វះវាលូកកង់ហែងវិញណាហាបើវាអត់លូកកង់ហែងវិញទេអានងឲ្យអត់មេត្តាទេវាសប្បាយនឹងកង់ទេវាថាម៉ែឯងទិញកង់តាទិញខ្ញុំឥឡូវអត់លុយមកទីខ្ញុំទៅលក់វិញខ្ញុំអត់ឲ្យទេអានោះអត់មេត្តាទេចិត្តវាអត់មេត្តាមានន័យថាវាអត់បានទទួលទេគឺថាបើវាបានទទួលពេលណាឃើញម៉ែវាអត់ម៉ែវាញ៉ៃមិនតាន់ផងវាលក់ឲ្យវិញព្រោះវាបានរួចហើយវាបានទឹកចិត្តម៉ែវារួចហើយវាមើលវាឃើញរួចហើយយល់ទេអានោះមេត្តាអានោះកូនមានមេត្តាគឺបានទទួលទឹកចិត្តម្ដាយមនុស្សគឺចិត្តយល់ទេមនុស្សគឺចិត្តបើហែកឲ្យទៅហើយវាអត់បានទទួលផងគិតមិនវាបានទទួលតែរបស់ទេវាអត់បានទទួលចិត្តទេវាគិតអត់ដឹងចិត្តហែងទេយល់ទេមនុស្សអត់ឲ្យតែអត់មេត្តាហើយគឺថាអត់មនុស្សមេត្តាគឺមនុស្សមនុស្សសញ្ចេតនាមនុស្សសញ្ចេតនាគឺមនុស្សមនុស្សមនសិកាមនុស្សសញ្ចេតនាទ្វាមនុស្សមនុស្សឥឡូវអត់ទ្វាមនុស្សច្រើនណាស់សំបីសាមសុជាអត់ទ្វាមនុស្សទេអត់មនុស្សសញ្ចេតនាទេសាមសុជាក៏ថាមនុស្សសញ្ចេតនាអីគេថាមនុស្សសញ្ចេតនាជាចិត្តជាប់ជាពាក់ជាចិត្តជាប់ជាពាក់គឺអកុសលចិត្តហ៎អតុកតេភពនេះ 100% តុកតេភពមកអានេះជាប់ជាពាក់មែនណាអូនដូចបងឆ្កែងាប់ប៉ុណ្ណឹងបងស្រក់ទឹកភ្នែកអត់ឈប់ទេយល់ទេមនុស្សសញ្ចេតនាវាពិតជាស្រក់ទឹកភ្នែកអញ្ចឹងមែន
ប៉ុន្តែមុននឹងឈានចូលទៅដល់អរហន្តណាអត់មានសត្វណាឆ្លងពីទុគតិភពអាសវៈកំឡុងធាតុភ្លើងក្តៅអត់មានមនោសញ្ចេតនាហើយទៅអរហន្តនោះហ្មងទេដំណើរទៅអរហន្តណាដំណើរវាណាដំណើរសំកសលសិនសំអាកំឡុងធាតុទឹកធិនចិត្តជាប់ជាពាក់នោះសិនហើយបានឆ្លងទៅអរហន្តបានអត់មានសត្វណាពីទុគតិភពហើយមកអរហន្តទេតាហែងគិតអត់យល់ហែងអត់ស្គាល់ចិត្តគេទេបើថាកូនណាដែលហែងទិញរបស់ឲ្យឃើញវាអវាអប់វាជ្រូអហើយហើយតើហែងយករបស់វាវិញវាអត់បានគឺថានងហើយអត់មនោសញ្ចេតនាទេគឺវាក៏អត់បានដែរវាក៏អត់បានទទួលអ្វីវាហែងដែរហែងស្មានតែហែងទិញកង់ទិញអីទិញនេះទិញនោះឲ្យកូននោះកូនអនណាស់អូយអនណាស់ហើយហែងអត់ស្ទងដឹងហ៎អូស្មានកូនបានទទួលវាបានទទួលកង់នោះទេវាបានទទួលចិត្តម៉ែវាទេម៉ែបងបងគិតមកដល់ឥឡូវគឺម៉ែបងសឹងតែមិនដែលបានអីឲ្យបងគឺបានតែចិត្តនោះគឺថារបស់របរអូនឲ្យតានីមកសាប់បងតើឲ្យគេទៅឲ្យទៅវាទៅកូនតើឲ្យវាទៅឲ្យវាទៅបងគ្មានបានរបស់ទេពីគាត់បានតែចិត្តនោះប៉ុន្តែបងដឹងថាម៉ែបងមេត្តាបងខ្លាំងណាស់ស្រឡាញ់បងខ្លាំងណាស់មានមនោសញ្ចេតនាជាមួយបងខ្លាំងណាស់អានោះអូនឯងសំនឹងធ្វើការលះបង់គូស្នេហ៍ក៏ដោយអ្នកដតីក៏ដោយសំធ្វើការលះបង់ដើម្បីផ្ដល់ឲ្យបុគ្គលនោះគឺថាឲ្យទៅគេបានប៉ុន្តែបើអត់មនោសញ្ចេតនាដូចស្រីយូរថ្ងៃបានប្តីធ្វើអុកញ៉ាអីយូវាថាវាសំណាងណាស់គេទិញឡានទិញអីមកសប្រាយគេថាសប្រាយផ្ដល់ឲ្យទៅខូនលុតអបកកគេអាក្លាសស្រីទិញឲ្យប្រុសអាក្លាសប្រុសទិញឲ្យស្រីអូគេអរណាស់គេអរគុណគេអីគ្មានបានទេគឺវាបានឡាននោះទេវាគិតអត់យល់ទេដែលហៅថាបានគឺគិតយល់គឺប៉ះចិត្តគេមនុស្សគឺចិត្តបានទទួលអាចិត្តនោះតើតើវាមានមនោសញ្ចេតនាអញ្ចឹងមិនបងថាបើវាមានមនោសញ្ចេតនានេះយាមចកាយើងយាមគ្មានកើតមួយទេគ្មានអាណាមួយនៅយាមកើតទេកូនចៅគេក៏ដោយគ្មានធ្វើតាមេទេខ្ញុំធ្វើតាមេទេមេគាត់ឲ្យខ្ញុំធ្វើទេខ្ញុំល្អជាទេខ្ញុំដឹងខុសដឹងត្រូវទេប៉ុន្តែខ្ញុំធ្វើតាមគេទេពួកខ្ញុំត្រូវការប្រាក់ខែយកដូចចឹងប្រពន្ធចឹងកូនអូយគ្មានទេកុំថាប្រាក់ខែប៉ុណ្ណឹងប្រាក់ខែ1លានទៅក៏ទៅមិនរួចដែរធ្វើកើតហ្មងមនោសញ្ចេតនាសត្វដែលមានមនោទៅលើសត្វដែលអត់មានមនោទៅក្រោមគឺថាធម្មជាតិល្អជាណាអូនមានមនុស្សគឺចាប់ពីមនុស្សមក